ថាទាញម៉ូតូទៅហើយហ្នឹងក៏សុកជាស្រែកពីលើផ្ទះមកអើយមកមកឯងទៅណាមកអាចចាំអាជាផងអាជាទៅរៀនថ្ងៃហ្នឹងប្រឡងផងហើយខ្ញុំនេះវិញគ្រាន់តែលឺសុកជានិយាយអញ្ចឹងក៏ភ្ញាក់ខ្លួនព្រើតែម្ដងនឹកឃើញថាកូនប្រឡងអីអញ្ចឹងអញ្ចឹងថ្ងៃក្រោយខ្ញុំគិតថាប្រហែលជាខ្ញុំវិញជាងម្ដាយខ្ញុំទៀតបងប្អូនប៉ុន្តែមុននឹងទៅក៏ខ្ញុំចាំបាច់ធម្មតាខ្ញុំឥឡូវមិនមែនម៉ាក់សុកជាស្រែស្រែអន់អន់ដូចមុនទេឥឡូវរៀបដាក់ update ចូលទីក្រុងទេបងប្អូនចឹងហើយតាណាតណៃខ្ញុំមិនភ្លេចទេជាមួយ lipstick sunflower បងប្អូនពណ៌ស្អាតស្អាតខ្ជូតជូតមែនតែនគ្រាន់តែដាក់លើប្រមោកមួយពឹបមានអារម្មណ៍ថាស្រស់ស្រាយហើយមិនឲ្យចាញ់ក្មេង8 10បងប្អូនភីងភីងត្មងណាហើយពណ៌សិតស្អាតស្អាតពណ៌សិតអ្វីតែម៉ាក់សុកជាពេញចិត្តតាមដងបងប្អូនចឹងហើយបងប្អូនចង់បានអ្វីមកស្អាតដូចម៉ាក់សុកជាកុំភ្លេចណា Miss Sunflower lipstick ប្រែកាយមកឆាច់ខ្លាយជាទេវតាភ្លាមបងប្អូនបន្តមកទៀតហ្នឹងពេលទៅដល់ផ្ទះតុកកែអ្នកម្ចាស់ដីហ្នឹងក៏គាត់អត់នៅផ្ទះទេគាត់ចេញទៅក្រៅបាត់ដល់ពេលខលតាក់តងប្រាប់គាត់គាត់ថាអត់អីទេចាំម៉ោងមិន10សុំមកវិញទៅផ្សារទៅទិញអីសិនទៅចឹងហើយក៏នាំម្ដាយដើរមើលផ្សារមើលទេសភាពកន្លែងផ្កាចឹងទៅប៉ុន្តែពេលចូលក្នុងផ្សារมันអាចបដែតបដោយបានទេត្រូវកាន់គាត់ជាប់បើមិនចឹងវិញគាត់មិនដឹងទៅរកណាទេបងប្អូនចឹងដល់ពេលដើរដើរដល់ចូលឡើងទៅដល់កន្លែងលក់ទឹកអឺហៅថានេះទឹកខ្មែរយើងអាវ៉ូកាដូអាវ៉ូកាដូខ្មែរយើងភ្លេចបាត់ហើយបងប្អូនផឹកទឹកអាវ៉ូកាដូមកពេងសិនទៅនៅស្រុកឥណ្ឌាអាវ៉ូកាដូគឺធូរថ្លៃទេអាទឹកក្លុកអាវ៉ូកាដូនេះគឺ3500ទេហើយខ្ញុំសួរអ្នកលក់ថាអាវ៉ូកាដូល្អម្ល៉េះដាំនៅណានៅណីចឹងអ្នកលក់ថាខែហ្នឹងមិនមានមិនមាននៅស្រុកឥណ្ឌាទេអាគេនាំចូលពីប្រទេសសៅអាហ្វ្រិកាបងប្អូនចង់បានឃើញទៅល្អល្អស្អាតស្អាតចឹងព្រោះនៅស្រុកឥណ្ឌាភាគច្រើនគេដាំហើយជាមិនសូវប្រើគីមីស្អីទេអញ្ចឹងអាវ៉ូកាដូនៅឥណ្ឌាពណ៌ពណ៌វាក៏អត់ស្អាតរាងវាក៏ស្អាតកប៉ិកកប៉ក់កប៉ិកកប៉ក់ចឹងប៉ុន្តែនេះពណ៌ឡើងសឡូនសឡូនមិនដឹងជាប្រើថ្នាំគីមីប៉ុណ្ណាទេបងប្អូនអើយចឹងបន្ទាប់មកទៀតក៏ទៅរកផ្លែឈើដល់ពេលឃើញបញ្ចូលសលេងនៅកន្លែងផ្លែឈើស្ដាយអើយស្ដាយបងប្អូនទិញចេក1ឡូទិញក្រូចកន្លះគីឡូហើយនឹងទិញតបែកកន្លះគីឡូហ្នឹងដល់ពេលដើរទៅទិញអាកន្លែងសក់ស្រូវបងប្អូនអើយនិយាយចុះនិយាយឡើងក៏ភ្លេចផ្លែឈើនៅកន្លែងនឹងលក់សក់ស្រូវនោះបងប្អូនស្ដាយខ្លាំងមែនតែនត្មងហើយចិត្តខ្ញុំនេះវិញចង់ជិះម៉ូតូទៅយកវិញដែរប៉ុន្តែនឹកឃើញថាវាឆ្ងាយពេកមួយវិញទៀតនឹងសុកជាចិត្តដល់ម៉ោងទៅរៀនគួរអញ្ចឹងហើយក៏យកពេលវេលាធ្វើម្ហូបឲ្យគាត់តែម្ដងបងប្អូនព្រោះពីផ្ទះខ្ញុំនៅផ្សារហ្នឹងឆ្ងាយ5 6 10គីឡូដែរមិនចិត្តប្រហែលទេបងប្អូនអើយអញ្ចឹងក៏នឹកឃើញថាបើឲ្យលុយ350រូបពីហ្នឹងចោលក៏ចោលតែហ្មងទៅតាមដំណើរធ្វើម៉េចចាត់ទុកថាសោយអញ្ចឹងទៅអញ្ចឹងមុខម្ហូបខ្ញុំថ្ងៃនេះគឺខ្ញុំឆាបន្លែគ្រប់មុខប៉ុន្តែបន្លែគ្រប់មុខរបស់ខ្ញុំមានតែសណ្តែកគួរបន្តិចហើយម្ទេសអឺពណ៌ក្រហមនិងពណ៌លឿងសល់ពីថ្ងៃមុនបងប្អូនហើយថ្ងៃនេះខ្ញុំឆាមឹកគ្រឿងឆាមឹកឆាគ្រឿងឆាអេមឹកឆាគ្រឿងគ្រឿងឆាមឹកបងប្អូននិយាយមិនចង់ចាញ់អញ្ចឹងមឹកហ្នឹងខ្ញុំទិញប្រហែលថ្ងៃមុនទិញ200រូបពីហ្នឹងធ្វើបាន2ដងឥឡូវសមម្ដងទៀតពងគិតថាប្រហែលជាធ្វើបុកល្ហុង ប្រហែលជាធ្វើបុកល្ហុងបងអូនឥឡូវមិនបានទេម៉ាក់ជាសំចៃទៀតហើយមិនឃើញថាមានការងារច្រើនក៏ដោយប៉ុន្តែលុយនឹងមនុស្សតែយើងមិនសំចៃទេប្រកាសជាអស់លីងឯងបងប្អូនអើយមួយវិញទៀតនឹងចិត្តទៅផ្ទះទៅអីចឹងទៅត្រូវការលុយកាក់ជាច្រើនសបត់ជឿនហោះក៏ថ្លៃដែរទៅទិញសបត់ជឿនហោះឲ្យម្ដាយខ្ញុំនិងខ្ញុំសុកជានេះឯងប៉ុន្តែមិនទាន់បានទិញពីខ្មែរទៅអត់តន់ទិញពីឥណ្ឌាទៅខ្មែរទេទិញត្រឹមតែពីស្រុកខ្ញុំទៅញូដាលីគ្រាន់តែឃើញតម្លៃហ្នឹងចង់ស្លាប់តែម្ដងបងប្អូនអញ្ចឹងហើយចាំសេរីរងលុយកាក់ក្លំមានបងប្អូនថាយើងប្រម៉ូទឲ្យគេអញ្ចឹងបាញ់លុយបាញ់ឲ្យខ្សែផ្សំបានទៅផ្ទះបងប្អូនអើយចឹងបានថាណាលុយនឹងមនុស្សមានប្រមាណក៏មិនសល់ដែរហើយឆាខ្ញុំនេះវិញខ្ញុំដាក់បន្លែមុនដោយដោយសារតែមឹកខ្ញុំឲ្យបានយកទៅស្រោះទេអញ្ចឹងហើយបើសិនយើងដាក់មឹកមុនប្រកាសជាចេញទឹកដូចជាស្ងោបន្លែត្មងអញ្ចឹងហើយខ្ញុំដាក់បន្លែមុនត្មងទៅបងប្អូនហើយអាគ្រឿងការីណាគ្រឿងការីអាឆាគ្រឿងរបស់ខ្ញុំអត់ខ្វល់រឿងគ្រឿងទេខ្ញុំទៅស្រុកខ្មែរម្ដងនេះគ្រឿងយកមក1គីឡូបងប្អូនហើយញ៉ាំបានរាប់ឆ្នាំតែម្ដងជមើខ្ញុំទៅខ្ញុំយកមកទៀតណាចឹងហើយនៅពេលដែលឆាហើយអញ្ចឹងទៅខ្ញុំដាក់មួយម៉ាត់ទៅម៉ាត់បងប្អូនជាតិម៉ែជាតិតែម្ដងបងប្អូនអូយឆ្ងាញ់ខ្លាំងណាស់ហើយម៉ែខ្ញុំវិញបងប្អូនថ្ងៃនេះក៏គាត់ផ្សារបាយបានច្រើនដែរហើយបងប្អូនខ្ញុំធ្វើស្ងោរម្រះ